ยันตโตโพติยังโมเลสักยานังนันเทวะตะนองเอวังดวงไวเยโยให้เจียช่วยเกษัยเสปตะวิโภคะเรงอภิเสกเกษาปะปุทียนังอากาปะตะปะมะตะตะสนาคาตังสมังคลังสหะติสปะตะทีนังกายกรรมังเวียกรรมังปะตะThank you.
Thank you.
Thank you.
ទិញទាំងក្រហមសុទ្ធតែទេវតាលោកក៏មានការសុខស្ដាយចំពោះរាជដំណើរនេះបានដល់ផលរបស់ប្រវត្តិអរិយណែសំខាន់ហើយរបស់ខ្ញុំក៏ជាប្រៃនេះក៏មានតម្លោកកម្មយ៉ាងទាំងអស់ការប្រងត្រង់បច្ចុប្បន្នប្រងខិតខំប្រឹងប្រែងណាស់តែខិតខំប្រឹងប្រែងណាស់ដើម្បីជាតិយើងក៏ជាការលបាក់ជាវាខ្វះខាតប្រងនៅតែខិតខំប្រសង់មនុស្សបរិthank you.
ចាយកម្មិងវាចាកម្មិងបតេកេណាំងបតេកេណាំងមនោកម្មាបណៃភិតេបតាំងកេណានិកាត្វាណលបន្តំទេបតាកេណេអាយវាតកោថនវាតកោសរវាតកោយសវាតកំវណ្ណវាតកោសកវាតកោហន្តសាបតិយតខរកបយាវេរិយសោកាសតចបាកវិញ្ញាណេកាអន្តរាយាភវិណានបតនាងវាផាសតិភិយំសខំបលំសរិអាយជវណ្ណចពកំវតិជយសវាសតវាសអចានវាសតិកតបភិកិរិយាមមកាយេនវិជាមនសាទសតេសកតង្កតញ្ញេហសភិភិកេភវន្តតេយេតង្កតង្សវិទតង្កំនំអញបលានយោយេកថាសនជាណន្តទេវៈកាន់បាននិវេទយំសាភេលោកាភិយេសតាជីវន្តរោហេកាមនុញ្ញានពុជ្ជនាងសាភេលផនតមមជេតសាទេអកាសថាអកាសថាចព្រហ្មថាទេវៈមេធិមហាតិកាបញ្ញាណោហនមោតង្គចរារាខាងបរិយជាថាថាចព្រហ្មថាទេវៈមេធិមហាតិកាបញ្ញាណោហនមោតង្គចរារាខាងបញ្ញាថាថាទេវៈមេបញ្ញាណោនមោតន្តចរារកំតបានិណោអាកាសថាចព្រហ្មថាទេវៈមេធិមហាតិកាបញ្ញាណោនមោរាខន្តនោហើយទៅជប់ចែកខ្លួនអង្គឲ្យហើយអានជាកំថាមកនេះត្រប់ឲ្យឆាក់ខាងហើយມັນខាងលើសុំនិមន្តចូលឲ្យចប់ចប់ហើយចែកឲ្យចុងត្រៃអើសំខាន់មែនលុយទៅទៅរលុយទៅរលុយចាំចុងត្រៃហើយញាតិញោមយើងសម្រួលឥរិយាបថមកពីមក6យប់នេះយើងចេញមកវិញជួបសំណាសំគ្រប់អរតនានិមន្តព្រះគុណប្រពុទ្ធាគ្រប់គ្រប់អង្គដែលសំនិមន្តមកខាងមុខនិច្ចាវតសង្ការាអំបាធវិយធម្មេនងអំបាជិនតានិរុចតជនតងអភេតវេញានតនិរថំវតលេងការាអនិច្ចាវតសង្ការាអំបាធវិយធម្មេនងអំបាជិនតានិរុចតតេសង្ឃោសម្មោសង្ឃោវតយៈកាយបតវេញអតិសេសតិចន្តលេងការាអនិច្ចាវតសង្ការាអំបាធវេយតមេនោអំបាយចិត្តវានិរយចន្តទេមបោសម្មោសង្ឃោអំបេតវេញានោនិរថំវកលេងការាយថាតន្តេនគោបាលោកេវោចេតកោចរងេវចរិយចមៃចយា
សុខេតាហតនេតោបរិហរតតកបតាចនេទុក្ខបញ្ញាលបតាចនេវិយសោតតនាទេតានងបកបនេសម្មាចតសាភិបរេតសង្ឃោភវន្តិរេតនាសៃលេសនេចង្វទិបច្ចាយេណចតរតមិវាយោវន្នសុខាវាឡានិមិនិពមិរិយចន្ទិយាលោកបាលាចទេវបតាមនោសាចមាចាតបវមាតាតេអតលាទេសុខេតាវេរលហាពន្តសាសនេរុកបាននៅសេចក្តីសោកជោចម្រើនក្នុងពន្តសាសនាជោកុំឲ្យមានបាននៅសេចក្តីសោកព្រមតញាទាំងឡាយក្រោបគ្នាយានាមេសេចក្តីចម្រើនដោយគុណមានសីលគុណជាញាណបច្ចនិងតមមជ្ឈតសាទេក្រាបគុណចៅសំការញ្ញាអំពីសំណាក់នៃព្រះវិជ្ជាព្រះគុណជាធារៈគ្រប់ព្រះអង្គសូមនិមន្តសម្រួលអិរិយាបថទុកកន្លែងនេះសម្រាប់គុណចៅរៀបចំជាបន្តបន្ទាប់យ៉ាងមានណាខ្លាយសូមឲ្យបានទទួលដោយចម្រើនបបោហើយសូមវរណាយេតាហើយគណៈកម្មការវត្តព្យាយាមដោយណាខ្លះប្រសងគំរៀបចំទាំងព្រៀងទាំងរលឹងហើយញាតិយោមកចិត្តបំពេញតាមចំណងចំណូលចិត្តខ្លួនឯងប៉ុន្តែខុសគេរាល់ប្រភពសូមនិមន្តគុំមកជួសិនយកមកជួពេលមុខមកដល់ក្រោយឲ្យបានមកជុំសិនហើយអង្គណាមកខាងក្រោយអានោះគុំជាខាងក្រោយបន្តបន្តទៀតអញ្ចឹងទេសូមចូលសាលខាងក្រោយខ្នងមនុស្សសាលខាងក្រោយខ្នងច្រើនអញ្ចឹងសូមអញ្ជើញគណៈកម្មការយើងក្នុងរៀបត្រីនេះឃើញថាល្មមសំគួរគឺយើងកំណត់មកបំពេញយើងនឹងអនុវត្តកម្មវិធីហើយគណៈកម្មការប្រែគឺកតិវិញ្ញាណនៃប្រពៃជាប្រកបតសិឡោអតីតប្រធានសមាគមប្រសង់សមគីស្នេហាជាតិខេត្តនិងជាប្រពៃជាប្រជាតកាវត្តបញ្ញាមរបស់ផងយើងដោយសេចក្តីគោរពនិងសេចក្តីនឹករលឹកជាទីបំផុតសូមលោកអង្គកាយនមស្ការថ្វាយបង្គំចំពោះប្រពុទ្ធាប្រតិជ្ជប្រគុណប្រសង់ក្រុមអង្គជាទីសក្ការៈមានប្រពុទ្ធាចុតបសាទោអនុប្រធានអចិន្ត្រៃយ៍សមាគមប្រសង់សាមគ្គីស្នេហ៍ជាតិខេត្តនិងជាអនុប្រធានប្រចាំការនៃគណៈកម្មការបុណ្យជាបណ្ដាសពរបស់ប្រពុទ្ធាកន្តសិលោនៅក្នុងឱកាសនេះជាអិសរៈដោយសេចក្តីគោរពនិងសេចក្តីច្រណែនថ្លាដល់ពុទ្ធិមួយនមស្ការប្រារថនាត្រៃសង្ខេបទីអនន្តរៈប្រវត្តិប្រសពរបស់ប្រពុទ្ធា3ទ
ធម្មិកថាគណៈមន្ត្រីសង្ខេត4គ្រប់វិញ្ញាណអខណ្ឌបាសកុល5គូផង9កាត់ពិធីថ្វាយប្រាក់ភ្លើងព្រមទាំងសតជានសតកម្មសតបករណៈអភិធម្មនិងសូមជម្រាបប្រគេនជូនចំពោះញាតិញោមយាយតាពុទ្ធបរិស័ទយើងជ្រាបអស់តាំងចេតនារមអចរផ្លាបរិស័ទធ្វើកិច្ចនមស្ការប្រហត្រាប្រាយជាមួយនឹងប្រសងនឹងញាតិញោមពុទ្ធបរិស័ទយើងរួមតែម្ដងអីមេតេមន្តំបហតេសង្ការេពុន្តានធម្មសង្កាពិបុញតំតតាសនមតាសវកវតងរតសម្បានវតាសាឥនអញ្ញយបនិបានណបកវតសាវកសាសង្ឃយតិតាឯជាវមៃឆានតនមាសនៃយានមាសមានំតាមវេបលាសមាជិកគណៈអភិបាលពុទ្ធសាសនាវៀតណាមមកឈិម
ឆ្នាំពីឆ្នាំ1996ដល់ឆ្នាំ2005បានទទួលដាក់បណ្ដលប្រឡងមានបណ្ដលប្រឡងយកសញ្ញាបត្រនិងប្រឡងសញ្ញាបត្រឌូតាខេតជាច្រើនលើកដោយស្មារតីស្នេហាជាតិចំពោះព្រះពុទ្ធសាសនាសង្ឃុំខិតខំបដិញ្ញាចាត់ពុទ្ធភាឧបសគ្គអនុវត្តកោភារកិច្ចហ៊ាននិយាយហ៊ានធ្វើហ៊ានដោះស្រាយបញ្ហាមជ្ឈិមបរិច្ឆេទទុតណខិតបងដល់វេជ្ជរាប្រឧបជាបានចាប់ជំងឺរោគាភិតនៅថ្ងៃច័ន្ទ13កើតខេតខេមៀតឆ្នាំអសញ្ញបញ្ញស័កពុទ្ធត្រាទី557ខ្ញុំសូមបញ្ជាក់បាននៅចំណែកដឹងបទពិសោធន៍យ៉ាងច្រើនក្នុងការបំរើជាតិសង្គមនិងពុទ្ធសាសនាហើយបន្ទាប់ពីនេះគឺឈានដល់ធម្មកថានៃគណៈមន្ត្រីសង្ឃេបខ្ញុំបកណាសូមគោរពអនុញ្ញាតអរតនានិមន្តប្រវិជាចូលតបអសាទរបញ្ញារបស់ព្រះអង្គនៅវិញក្នុងការដឹកនាំផងប៉ិនប្រសពក្នុងសម្ដីតំដៅនិយាយស្នើសុំទេផងក្រាបបានសុំបានវិញទៅតំណងបានគង់មានការជន់ពេលចន្ទរាដែរព្រោះតែថ្ងៃនេះព្រមខាងដើមបណ្ណាដើម្បីបញ្ជាក់ឲ្យឃើញថាគាត់ហ្នឹងតែជំនោរទៅមានអ្នកខំសម្បាជាបលយកបរាណថាបងចង់ខ្ញុំមិនងងនេះបងចង់ខ្ញុំមិនងងមកប្រាប់មិនដល់ចង់ខ្ញុំទៀតមានហើយខ្ញុំដល់ស្រ័យគ្នាឲ្យស្រឡាញ់ដូចចាប់ពីវេលាខ្ញុំចង់ខ្ញុំទៀតខ្ញុំចង់តែមិនបានថាដល់ណាព្រះអង្គបានកំក្រងនោះរងការក្រងដើម្បីទុកជាកែមកដកសម្រាប់ប្រសង់ថាដែលចាស់បុរាណលោកអ្នកប្រាជ្ញបុរាណបានចងក្រងទុកឲ្យយើងក្រានអប់ក្រុមមនុស្សតាមជន់នេះក្នុងកិច្ចការសង្គមជាតិពុទ្ធសាសនាចាយាប្រែថារូតបបានលោកតែយើងសំណាក់ពីព្រោះគេខ្លួនហ្នឹងហៅឆៃយ៉ាឆៃយ៉ាតែតែសមយបបានឆៃយ៉ាមួយទៀតបែរថាមនុស្សជាតាមរណាអាណិតអសូរមុខតាខ្លួនតោរកបិទនឹងអមេខាព្រមើលទៅតែទោះបីក៏ខ្លួនល្អមិនល្អខ្លួនកោកត្រូវអ្នកដានក៏មកទៅព្រមើលពីព្រោះជាខ្លួនរបស់ខ្លួនមេតាបេតាជំទុំកូនប្រកបដោយព្រហ្មវិហារធម៌ខ្លួននេះហើយមេតាបេតាដែលប្រកបព្រហ្មវិហារធម៌នេះស្មោះថាជាមនុស្សដ៏ត្រជាក់កូនចៅអនុក្រមមនុស្សនេះគឺសុខសប្បាយជានិច្ចហើយយើងគិតថាណាស់ក៏ជាកូនទាំងអស់គ្នាដែរមានម៉ែអូនសប្បាយនេះគឺហើយទៅឃើញគេជាមានម៉ែមានអូនយើងនៅកំព្រាពុកពុកម្ដាយម៉ែវាសង្វេតទេយើងយល់យើងបាក់អីមួយបាក់មនុស្សមិនចឹងម៉ែអូនរងជាមនុស្សជាតិតែកូនចៅខ្វះមិនដាល់ខ្វះដឹងអីនេះចឹងខែហ្នឹងតាមានិយាយដើម្បី
មានមានខ្លាំងហ្នឹងស្អីទាំងអស់និយាយដើម្បីឲ្យយើងគេទាំងឡាយមានការប្រតិបត្តិចារណាអ្នឹងម៉ែអូនរហូតខំទៅបំពេញការងារតបកិច្ចរបស់ខ្លួនសង្កហខខ្លួននេះបីឧបខលអានឹងសង្កហខខ្លួនជាបងប្រមដែរបន្តែជាក្រៅបច្ចុប្បន្ននេះអាមាក៏បាក់មួយចំនួនដែរម៉ែអូនកាន់ងប់ក៏ខ្លួនទៅជាក្រោបឯងចេះទៅវេកញ៉ៃដើម្បីឲ្យម៉ែអូនតាំងគ្រូតាំងលបាក់វេនេះអាចកប់នោះអូទៅយើងសូមរំខានខ្លួនដល់ចៅទាំងអស់ដែលបានស្ដាប់ហើយតែពិចារណាទុកការងារល្អព្រោះខ្លួនយើងនឹងចម្រើនទៅខាងមុខសូមប្រមាថដាក់អ្នកគុណរបស់យើងហើយក៏ខ្វែប្រខែកក្នុងការជំនុំបំរុងខែរក្សាអ្នកមានគុណរបស់យើងដែលកំពុងខិតកុំជីវិតនោះសូមទុកដល់ម៉ែអូស្លាប់ទៅបានគេយំណែណែណែក្រាន់កាត់នោះណែអើលោកយើងឃើញគេស្រីខ្លួនយ៉ាងណាហើយមានយកចម្រើនណាម៉ែយើងចង់ទេណាកាលគេម៉ែអូគេធ្វើគេមិនអត់ទៅធ្វើបានចម្រើនដូចចឹងឬក៏ចម្រើនចឹងឲ្យម៉ែអូគេខ្ញុំសុំវិញតែនោះឯងម៉ែយើងខុសទេតែស្រីខ្លួនចាំអ வை ទាំងអស់ចាំខ្លួននេះគឺតែខ្លួនណាណាចឹងយើងខែណាក្រាមណាគេធ្វើគេដល់វិញចឹងម៉ែអូគេមិនខាន់គេដល់ទេមិនចឹងណាអានបានដំណើរការគ្មានណាស្រីកូនចឹងម៉ែអូស្រីកូនចាំណាស់ទៅសំខាន់ទៅដល់ទៅដល់ការស្វែងរកស្វែងរកស្វែងរកเวทนาเนรตยตนา
កោអនិច្ចោតសង្ខារោបាទវយធម្មេណោបាជេបានិរយចង្កតេសំវោបសម្មសកោយថាវិរវៈបរាបរមរន្តសង្ខារោឯវមេវៃតោធម្មាបេតានំឧបកាបតេហេចតាបតេតាតមហាកេបមេវសម្មាចតសាបេបរេតសង្កាបៈភវាភិរិយធម្មសិលេសនៃចាវេទិបច្ឆាយិណោចាមារោធម្មាវន្តានទេអាយុវន្នោសុខាបាលាឯមិណាបុញ្ញកម្មេណោបាជាយិទេវមាតេអាយុវតកោធម្មវេទកោសិរិវតកោយសវតកោបលវតកោវណ្ណវតកោសកវតកោហង្កសាបតិទុក្ខរោកតិយវេរិយសង្កាសតោចុប្បតវិអនេកាអន្តរៃយាបេវេណាសន្តចតេចសាជយសាវណ្ណោយពកង្វេតេចយសវាសតវាសាចាយោចជាសតេភវន្តតេសពអនុមោទនីសាកាសាយេណោយេណោកតាំបាយាផលំបាយហំភវន្តតេសាយេភវាមេសាតាជេវន្តារេតកម្មដោយញាណបេលបតធម្មាជាសាសាទេណាហើយបន្តពីនេះសូមប្រកាសជាហើយពីខាងនេះអង្គខ្ញុំបានសូមបង្គំអរគុណរិវងប្រតិរៈដែលប្រតិបត្តិកម្លាំងបានរៀបចំគ្រប់អរគុណនេះបន្តលំអញខ្ញុំបានប្រងប្រងទាំងអស់សូមធ្វើការអនុញ្ញាតតើអ្នកចង់សំសំដល់ទៅចង់ដល់ពិធីគឺបន្តបន្តយើងមានការណាពិធីហើយប្រភពមកឆែឡើងហើយគិតពិចារណាព្រះព្រះអតិថិសង្គមបរិធានមន្តស្មាគមស្រុកតាំងពីមកសង្គមបរិធានមន្តទៅប្រគិនចំពោះគណៈប្រធានអនុប្រធានចន្ទ្រៃស្មាគមខេត្តមកខាងត្បូងខាងឆ្វេងហើយឧបធិយាអរដំប្រឹក្សាស្មាគមស្លានគរស្រុកមកស្មាត់ខាងស្ដាំតាណោហនុមានកំណត់ខ្លះកណាកន្លែងកំណត់ខ្លះអាយថាងបច្ចកទេសប្រសងនឹងអ្នកដែលបានរៀបចំនៅក្នុងពេលវេលានេះប្រយោគីកំពុងប្រយោគីនៅ
សំពីប្រាអាគីលើប្រវេហាចមកផ្លែប្រគិលដល់ប្រតិភពប្រអបជាតាំងពីជាចន្លោះមួយបូជាតែម្ដងដូច្នោះពេលវេលានេះអាដាក់មួយទៀតមកដល់ហើយលោកខ្ញុំប្រាក់សងទាំងឡាយពុទ្ធបរិស័ទជាសុខគុណទ្រសូមគោរពអរតនីនៅអង្គទេវតានោះទីណាសូមមេត្តាបញ្ចេញនៅប្រកាយសូមប្រតនីនិមន្តលោកបុកដើម្បីបូជានៅរូបកណ្ដរបស់ព្រះអង្គលោកខ្ញុំជាសង្ឃគុណលោកខ្ញុំជាប្រសងជាសង្ឃគុណលោកខ្ញុំតឡាយជាពុទ្ធបរិស័ទបានរួមសុខរួមទុក្ខបានទទួលនូវព្រះឱវាទដ៏ល្អល្អអំពីព្រះឧបជារបស់លោកខ្ញុំឥឡូវពេលនេះលោកខ្ញុំសូមអរគុណដល់លោកទេវតាសូមកុំប្រញាប់ប្រញាល់ពេកសូមព្រះអង្គសិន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 ដល់បងយើងខ្ញុំជាសិស្សគុណជាពុទ្ធបរិស័ទបានទេវតាសូមកុំប្រញាប់សូមកុំប្រញាល់សូមសិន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 អូតើពុទ្ធអតិជាតើពុទ្ធអតិជាជាទីសក្ការៈនៃសិស្សគុណតឡាយនៃពុទ្ធបរិស័ទI'm not a man.
Yeah.
តាំងប្រមជារីបរតាគិណាំកាយកម្មវិជាកម្មបតាគិណាំបតាគិណាំមនោកម្មបនិតិទេបតាគិណាបតាគិណានិកាវានលពន្ធន្តេបតាគិណេអភិសេកេសាពរួតានានាកាបតោបមោទិសនាកាតាំងកម្មកលាំងសពតិយតាំងសោតិតាំងកណោសមោនាងបតាគិណាំមនោកម្មបនិតិទេបតាគិណាបតាគិណានិកាវានលពន្ធន្តេបតាគិណេទុក្ខបាតាចនេទុក្ខបិយបាតាមេបិយសោកបាតាចនេសោកអន្តតាភេភិបាលេណោហេតាវតាយអមេតាបតាពុញ្ញសាបតាសាបិយសេលាងរាខន្ធសាបតិអភិវនិយភិរតាអន្តកាយចន្ទទេវតាកតាសាភេពុទ្ធិយបលាបតាតាមៃហេអនិកិតំបលាងរមតាណំចក្រេទេនរកំវនិយการะโอปาทวยธรรมริโนโอปาเจตวานิรัยชานเตเตสังโวปสมโสภจาวัตสังฆาการะโอปาทวยธรรมริโนโอปาเจตวานิรัยชานเตเตสังโวปสมโสภติกรังวัตเตตวิหารมณฑลเถระจะมาเชียนวกาจะเปกโวสารามิกาเทียนปัตไตอปาริกาเมียจะเตสาลิกามียจะเอสารสัมปานะพุทธาสเปตาปวันตุเตจะเลียปุชยาเยเปจาอันตสังปวิยาเซเซเจียตาอัตโวปปาริกาเนเยนิกายธรรมวารามปเดจะเตสังเปโนอนุโมทันเตจิรังราคันตุปาชีโยอาคาสัทธาเดกาปวยังโนอนุโมทันเตจิรังราคันตุจัตตริเชียโนอาคาสัทธาจะพุมาธาเตเวียเนียเกียมหันเตกาปวยังโนอนุโมทันติจิรังราคันตุมาจริยชีโนอากาสันทาจะพุมาทาเตเวียงเยเพียมหันคันตุปารมัยโยอากาสันทาจะพุมาทาเตเวียงเยเพียมหันติกาปวยยังโนอนุโมทันติจิรังราคันตุญิติโยอากาสันทาจะพุมาทาเตเวียงตุเตเยตังกตังสวิติตังตินนางปวยในปะลามัยเยเยจะตอนตะเนจีนอนเตเวียปันตวานิเวตยองสาเปไทยไอสียาตะปังสาตุสาตุอนุโมทิยาเมตตาปังกับปารัสังกามตะเมปันเตนะสัตวิระเยนะกระตังกาปิมิបានចូលរួមចំណែកជាងខ្ញុំជាក្រុមគណៈកម្មការរៀបចំរំលែកសកលបោះដែលជាប្រឧបជាកណ្ដាលលោកយុទ្ធីជាប្រឧបជាហើយជាប្រគូនៅយើងខ្ញុំទាំងឡាយថ្ងៃនេះយើងខ្ញុំក៏សូមចាត់ទឹកប្រចាំដែរពីពុទ្ធោនៃកន្លែងនេះហើយបានបួជារំលែកសកលព្រះអង្គបានសម្ដែងជាសថាពរថ្ងៃនេះយើងខ្ញុំទទួលជាចៅសូមរឹតអធិធិធរបស់ព្រះអង្គយកចូលតម្កល់ពីខ្ញុំផងសូមសូមបោះបន់ទាំងឡាយនេះសូមទទួលជូនរបស់ឧបការរេកិនមេត្តាដល់ដៃជូនទីតាទាំងឡាយអធិជនបច្ចនាចារមកហើយមកការគណៈកម្មការចាញោមវត្តឧបវិជាចាគ្រូសូត្រអាចារ្យទាំងឡាយក៏បរិស័ទទាំងឡាយដែលបានចែកឋានលោកកាន់លោកខាងមុខនៅក្នុងលោកណាត់ទាំងអស់នេះក្តីនៅក្នុងវត្តរបស់យើងនេះក្តីសូមលោកណាត់ទាំងអស់នោះទទួលមកកសលកសលទាំងសូមលោកណាត់ឧទ្ទិសដល់ជាផ្សេងគឺណាត់
ក្រានជាងឆ្នាំណាត់ដែលជាណាត់កម្មការទាំងឡាយក្នុងទីនេះមានទិសទាំង8ក្នុងវត្តនេះសូមលោកណាត់ទាំងអស់នឹងទទួលដឹងទទួលឮថាយើងខ្ញុំជាកូនចៅបានធ្វើបានប្រៃចូលតាមដីគឺចិត្តរបស់ព្រះគុណរួចទៅហើយលោកណាត់ទាំងអស់នឹងមានភ្នែកគឺជាចិត្តទិសទាំងអស់នេះសូមលោកណាត់ទាំងអស់នឹងបើកហើយសូមអធិត្រៃលែងថាយើងខ្ញុំបានសូមគោរពសូមអធិត្រៃលើកទឹកចិត្តផងសូមទទួលពីលោកណាត់ទាំងអស់នេះអស់យ៉ាងណាយ៉ាងណាបរិមេវត្ថុអរគុណលោកសុខជាតាមពីគ្រប់ប្រកបជាទីទេកាវថាបុគ្គលទូតនិងតាមតាមលំនៅនេះគឺបន្តចំណាក់លំនៅនេះគឺបន្តព្រមហាក់លំនៅនេះគឺបន្តទីThank you.
ានដោយព្រះវិសោកតវិយជាទសមាធិញ្ញាណបារមីសំបានដោយព្រះវិសោកតវិយវិយោទិយទសមាធិញ្ញាសទិយទសមាធិញ្ញាណបារមីសំបានដោយព្រះវិសោកតវិយវិញ្ញាណទិយទសមាធិញ្ញាណបារមីសំបានដោយអតិញ្ញាណបារមីសំបានដោយព្រះវិសោកតវិយទេជោទិយទសមាធិញ្ញាណI'm going to go to the hospital.
Thank you.
ឧបតាសវកវតរតសម្មាសម្ពន្ធាសានមិជាទយ៉ាងតបានសបតានេសបតានិតាសរេរកតិតមហាពុទ្ធិពុទ្ធរោបាសកលានសតិយានអង្គសតិយានយំសាបានសាបាតានេសបតានិតាសរេរកតិយតមហាពុទ្ធិពុទ្ធរោបាសកលានសតិយានអវេសាសរង្គោទេមេតាគង្គិសោទិនិបរិយាបាណាវិសោតានាមិតាយសសកាយចពុតកេចាវិសោទេត្រាបរតន្តានបញ្ញមហេណតោលិកោលិនគោលកាយសាបបាណេនាំពុរេត្រាមរមេសាព្រះបន្តោសំពុតិមតតមង្គេតេនសាចវេចេណោតតេយយមង្គលានជាយន្តោពុទ្ធិយាមោលេសាយានាងាទេវតនោរេវង្វាងវិជ័យោហោវិជ័យោសិទ្ធិយមង្គលេអបរាជិតោបាលង្កេសិសិបតវិភោកេអភិសេកេសាប្រពុទ្ធិយានាងាកាបាតោបមោតតិសន្នាកាតានសម្មាកលាសពពិយានាសោអមតាចនាមមនោកម្មាបណៃទេទេបតាកិណាមតាកិណាអ្នកត្វានរផានតតេបច្ចៈកេណេទុក្ខបតតេសមាបរិសលាខណានុភិវេណាសច្ចានុភិញ្ញេនិអភិវេណាត្វតរសតមង្គលានុភិវេណសេរសមាបញ្ញានុភិវេណពុទ្ធានុភិវេណធម្មានុភិវេណសង្ឃានុភិវេណតេជានុភិវេណអត្ថានុភិវេណបញ្ញានុភិវេណនវលោកតរធម្មានុភិវេណអតង្គិកម្មភិអភិវេណអន្តសម្មាបាធិអនុភិវេណចលភញ្ញាអភិវេណចតុសច្ចញ្ញានាអភិវេណតសវេណសបបរតាអភិវេណរតនាកយសរណានុភិវេណតយហំសាបរកសោបបថវតុខតមនាសបាយាសាយនសន្តសបអន្តរាយអភិវេណសន្តសបសង្ឃាបាតយហំសមេចានតតិវិយោបតេវតាសពធម្មយាអវន្តកតពុតាសានុភិវេណអង្វតេសានុបត្តនមេអនិច្ចាវតសង្ខារោឧបតវិយតមេណោឧបាចេតវានិរជនទេសង្ឃោបសមោសកោអនិច្ចាវតសង្ខារោឧបតវិយតមេណោឧបាចេតវានិរជនសង្ឃោបសម្មោសខោនិមិញ្ញាកញ្ញាសន្នវាតានរាបចព្រមាមេរេចន្ទិចលោកបាលាយៈទេវតាយមោមន្តាមនុស្សាចមាចាណាមេរិកាសពេសន្តាសុខៃអន្តបញ្ញានិបកតានិមេសុខៃយតវិតៃទេអសាទតសេសុខតាកតាយេសត្តាសញ្ញេណោអតិយេយេសត្តាសញ្ញេណោកតាមុញ្ញបលំមេមយេយេចតាតនជាណានន្ទេវាកន្ទវានិវេតយំសាពេលោកាមិយេទេវតាសន្តិវិហារវេសនៃទូក
ពិតុខាសកលោទសង្ឃយានថាបុជិរំសតាំងធម្មោវមតរេចពោកលិសង្ឃោទសមង្គោវអត្តហយចិតាយចអមរៈកតសតធម្មោសត្វេវិធម្មចារាបតិវតាសង្ឃពុទ្ធិអភិយវេណសោតិហោតនិរន្តរំហោទសាប្រាសមង្គលំរខន្តសាបតិវតាសាបតាមេរៈភិយវេណសោតិហោតនិរន្តរំហោទសាប្រាសមង្គលំរខន្តសាបតិវតាសាបសង្គីរំភិយវេណសោតិហោតនិរន្តរំសាប្រាទេវន្តិអង្គភន្តេសាប្រាបន្តេមត្យាកតាំពុញ្ញាសាមីនាអនុមោទិតាបាសាមីនាកតាំពុញ្ញាតបាសាទុសាទុអនុមោទិអមេសុខោសមណកានតេតតោភិយាអត្តតោនិបកានាមំងសំរោមន្តអនុមោទិតានិងហានមេត្តាបងប្អូនទាំងអស់ពុទ្ធហើយយើងខ្ញុំជាសិស្សគន់ពុទ្ធបរិស័ទតាមធម្មតាជាវត្តអស់បានចំទៅក្នុងទីនេះអង្គជំនិតតាមតាមព្រះពុទ្ធរបស់ខ្ញុំអបអរសាទរទូលឧស្សាហ៍អង្គនេះពុទ្ធគន់សំពុទ្ធអង្គសាស្ត្រពុទ្ធទីនៅសំណងនេះគឺបានទៅនៅអង្គអនុមោទនីយពលមន្តបតិពោហើយយើងខ្ញុំកំពុងឡើងចំធម្មតោអមន្តរបស់ណៃអត្តគុណពិតបានថាផ្កត់ពុជាគឺសំពិតបានថាទាំងឡាយបាត់ទៅតែពីសពទីសម្រាប់គ្រប់ពលរាជគ្រប់នានាការគ្រប់ទាំងយកទាំងផ្នែកបានពិសោធន៍ប្រកបដោយគោលការណ៍ប្រចាំក្រុមយុវជនណាសុខាប្រយ័ត្នវិទ្យាដោយជំនិតរហងសូមអនុមោទនាអត់ទៅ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 ទ